ភ្លុចដាក់ខ្ចៅមកជុំព្រឹបរឹតខ្វាច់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 បានលុយតែម្ដងហើយទៅបានលុយជាងដំនឹងមានលុយទិញអាជាក់ជាក់ល្ងាចយ៉ាងទៀតហើយតាមពិតទៅបងប្អូនអាសងខ្ញុំធ្វើសឹងរាល់ថ្ងៃមួយថ្ងៃ4 5គ្រឿងហេតុអីបាទខ្ញុំមិនសូវផុសខ្ញុំមិនសូវថតពីវីដេអូពីអាសងអញ្ចឹងខ្ញុំដឹងថាអាសងនេះមួយជាងជាងស្រុកខ្មែរគាត់ប្រកាសជាចេះច្រើនអាការលំបាកក៏មិនសូវមានដែរអញ្ចឹងហើយបានជាខ្ញុំមិនសូវធ្វើវីដេអូហ្នឹងអាបងប្អូនហើយបើម៉ូតូអូតូវិញបងប្អូនយើងទៅតែជិះទៅតែទិញថ្មីថ្មីមួយឆ្នាំពីរឆ្នាំហ្នឹងដើមធ្វើទុកខូចនេះខូចនោះឆ្លងនេះឆ្លងនេះពិសេសណាអាជីឆ្លៀឆ្លក់យីឆ្លោះហ្នឹងតែម្ដងហើយបើនៅពេញមិនសូវអីបើនៅស្រុកស្រែបាក់តិចហើយព្រោះជាងស្រុកស្រែគាត់មិនសូវចេះអាអូតូហ្នឹងម៉ាទេតែមានទាំងអស់និយាយមួយចំនួនតូចទេមកប្រកាន់អីណាជាងស្រុកស្រែអត់ចេះធ្វើម៉ូតូអូតូទៀតទៅគេនិយាយមួយចំនួនតូចឲ្យស្ដាប់គេឲ្យតាន់អញ្ចឹងបងប្អូនឃើញអូមវាអត់អូមវាគឺបាន0.12អូមហើយបើអាចាស់វាគឺគ្មានអូមសូមបីតែម៉ានទីអញ្ចឹងទៅដេសាក់មើលមើលតើតើមានភ្លើងបូស៊ីឬនៅអញ្ចឹងគឺថាភ្លើងបូស៊ីវាចាប់ផ្ដើមមានមែនតើហើយមានលេងលេងមានមែនតើហើយបើមានមែនតើដាក់ខ្សៀចូលទៅនៅនិយាយរៀបរាប់វែងឆ្ងាយមែនអត់ចេះហត់ទេអត់ហត់មិនឡើងឈឺកហ្នឹងនិយាយតែឯងមួយថ្ងៃហើយតែក៏មើលកំប៉ុងក្រោមផងមានអីប្លែកអត់មកធ្វើម៉ូតូនឹងឆេះទាំងអស់ម៉ាឆេះបងឆេះអញ្ចឹងមិនលុយសុទ្ធហើយអី ឲ្យ OK.